ម៉ាស៊ីននេះប្រភេទម៉ាស៊ីនវាយកំទេចស្មៅ យើងហៅថាឈូសកំទេចស្មៅហ្មងបងប្អូន។ ហើយជាប្រភេទផ្លែវាយ ផ្លែវាហ្នឹងគឺពិសេស ពេលណាដែលយើងវាយទៅ បើវាចំថ្មចំអី គឺអត់ខូចម៉ាស៊ីន ហើយប្រអប់លេខក៏អត់ខូចដែរ។ ម៉ាស៊ីនខ្លះអត់ទេ នៅពេលដែលផ្លែវាកាំង វាខូចប្រអប់លេខឬខូចម៉ាស៊ីន អានេះអត់ខ្លាចទេ។ ហើយ model នេះរៀងថ្លៃជាង model ធម្មតា ដោយសារវាទំនើប យើងមានប្រព័ន្ធ D វិឆេះ មានកញ្ចាប់បត់ណាបងប្អូន។ បាទ ហើយអានេះភាគច្រើនមានលក់នៅអឺរ៉ុប នៅអាមេរិក នៅអ៊ីតាលី នៅបារាំង នៅអូស្ត្រាលីមានណា ស្គាល់ហើយមកពីខាងក្រៅណា ហើយធានាគុណភាព។ អញ្ចឹងបងប្អូនដែលមានចំការធំធំ បងប្អូនអាចបដូរពីការកាត់ស្ពាយ បាទ ពីការកាត់ស្ពាយឬក៏បាញ់ឆ្នាំ មកប្រើប្រភេទនេះ។ ឥឡូវខ្ញុំបញ្ឆេះជូនបន្តិចសិន ចង់ដឹងម៉ាស៊ីនវាអេមកប៉ុន្មានណា។ ម៉ាស៊ីនមួយដែលមានគុណភាព បងប្អូនត្រូវចាំណា តលទៀមទាម៉ាស៊ីនហ្នឹងមានគ្រឿងបង្គុំល្អ ហើយម៉ាស៊ីនដែលមានគុណភាព ហើយយើងខ្លួនយើងនឹងអ្នកប្រើត្រូវយល់ពីបច្ចេកទេស ដឹងពីរបៀបប្រើ របៀបចូលលេខ របៀប បាទ ហើយនឹងការថែទាំផង បើអញ្ចឹងទេវាអត់ធន់ទេណា។ បាទ អញ្ចឹងបងប្អូនចង់ដឹងព័ត៌មានលម្អិត តាក់ទងមក Cam 2 មក 012 ក៏បាន 098 7 3 ដើម 579 ណា។ អរគុណច្រើន។